ជាការកត់សម្គាល់អ្នកនាងមាសសុជាតាភរិយាលោកសវណ្ណរទ្ធីដល់ថ្នាក់ចង់បញ្ចប់ជីវិតខ្លួនឯងជាការកត់សម្គាល់អ្នកនាងមាសសុជាតាភរិយាលោកសវណ្ណរទ្ធីអតីតអគ្គនាយកសារព័ត៌មាន TVFB នៅលើបណ្ដាញសង្គម Facebook របស់ខ្លួននៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះបានបង្ហាញពីសម្ពាធផ្លូវចិត្តជាបន្តបន្ទាប់រហូតដល់ពេលខ្លះគឺចង់បញ្ចប់ជីវិតខ្លួនឯងក៏មានដែរ ចាចស្ដែងកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2020កន្លងទៅនេះអ្នកនាងមាសសុជាតាធ្លាប់បានបង្ហោះសារបង្ហាញអំពីទុកសោករបស់ខ្លួនយ៉ាងដូចនេះថារាល់ថ្ងៃចង់ចងកណាស់ព្រោះសម្ពាធផ្លូវចិត្តប៉ះពាល់អារម្មណ៍ច្រើនពេកបើចងកងាប់បាត់ប្រហែលល្អគ្រប់យ៉ាងគង់មានថ្ងៃនោះមកដល់ទេបើរឿងគ្រប់យ៉ាងធ្លាក់មកលើខ្ញុំលើសពេក លោកនៅយុគមិញនេះអ្នកនាងក៏បានបង្ហោះសាររៀបរាប់ពីមនុស្សតាមឈ្នានេះរូបនាងបន្ថែមទៀតយ៉ាងដូចនេះថាអ្វីៗគ្រប់យ៉ាងដែលយើងបានឃើញវាមិនប្រកាសថាជាការពិតទាំងអស់នោះទេសត្រូវមកពីមុខមិនខ្លាចដោយសត្រូវមកពីក្រោយខ្នងនោះទេវាសាហាវខូខើដោយសត្វដេរឆានហើយជាអសេរពឹសនិងពឹសពលបំផុតគួរឲ្យខ្លាចនិងត្រូវជិះវៀងហើយប្រុងប្រយ័ត្នខ្ពស់ ព្រោះនេះជាមេរៀនជីវិតដែលឆ្លុះបញ្ចាំងពីសន្តានពិតប្រាកដរបស់បុគ្គលមួយចំនួនដែលអាត្មានិយមគិតពីផលប្រយោជន៍ផ្ទាល់ខ្លួនខ្វះសិលធម៌នោះនៅនឹងសតិសម្បជញ្ញៈមើលពិភពលោកនេះពោពេញដោយការសម្ដែងភាកច្រើនណាស់អ្នកនាងក៏បានបន្តទៀតថាមាលមុំឈប់បានឈប់ទៅព្រោះអ្នកណាធ្វើអ្នកនោះទទួលកម្មពៀមានពិតទាន់ហន់ណាកុំស្មានឲ្យសោះ បើអ្នកនៅកាន់ជើងធូបក៏របោជាព្រះពុទ្ធសាសនាកុំគិតតែពីផលប្រយោជន៍ខ្លួនឯងពេកចង់អ្នកណាងាប់ងាប់ទៅឲ្យតែអញរស់ឈ្នានេះចាក់រុកឆ្កឆ្កៀលបង្កាច់បង្ខូចអ្នកដទៃនិងខិតខំបំផ្លាញគេព្រោះនេះជាជំនាញរបស់ពួកអ្នកមិនឫអ្នកនាងក៏បានបញ្ជាក់បន្ថែមទៀតថាកម្ពីមានពិតណាដល់កូនដល់ចៅចៅទួតក៏មិនដឹង កុំថាអ្នកធ្វើអ្វីសាងអ្វីគ្មានអ្នកដឹងទេវតាដឹងព្រោះវាជាស្រមោលដែលដើរតាមអ្នកជារៀងរហូតតើខ្ញុំបានធ្វើអ្វីដល់អ្នកខ្លះដែលធ្វើឲ្យអ្នកមិនពេញចិត្តរឿងអ្វីជីវិតរបស់ខ្ញុំរស់នៅមិនបៀតបៀនអ្នកដទៃរស់បែបសាមញ្ញនិងស្វែងរកអ្វីដែលជាសេចក្តីសុខសុខទាំងកាយសុខទាំងចិត្តហើយសុខចម្រើនឡើងសូមអាហោសិកម្មផងចុះពពួកមារដែលតាមផ្ចាញ់ព្រះអង្គ